ចំរៀងឲ្យបងបងមើលបាទពណ៌ទឹកប៊ិចស្រស់តែម្ដងសម្រាប់បងប្អូនដែលស្រឡាញ់ពណ៌លិចលិចប្រភេទឡានស្ពណ៌បងប្អូនបាទមួយគ្រឿងនេះគឺប្រភេទបាទ Porsche Macan បងប្អូនឡាននេះបងប្អូនគឺធានាជូនបងប្អូនតែម្ដងគឺថ្មីដាច់តែម្ដងហើយមកអួតឡាននេះបន្តិចបងប្អូនបាទបងប្អូនតិចថាឃើញផ្លាកលេខទៀបចឹងថាឡានស្ទើបងបងធានាថាបងបងដែលស្រឡាញ់ប្រភេទឡានស្ពណ៌ស៊េរី Porsche Macan នេះអានេះ spec អាស៊ីបងប្អូនឆ្នាំ2015ម៉ាស៊ីន2.0បងប្អូនស៊ីសាំងតិចកម្រិតស៊ីសាំងគេតា7 8លីត្របងប្អូនក្រោម10លីត្រក្នុង100គីឡូបងប្អូនបាទហើយឡាននេះគឺធានាជូនបងប្អូនថាថ្មីដាច់តែម្ដងបងប្អូនអត់មានកន្លែងទាស់ទេបងប្អូនបាទសម្រាប់អានេះដមីគេបងប្អូនបាទហើយគុជវិញគឺយើងដូររួចរាល់ហើយអញ្ចឹងគឺភ្លឺច្បាស់មែនតើបើនិយាយចំទៅឡាននេះទៀបតែផ្លាកលេខទេបងប្អូនប៉ុន្តែវាប្រភេទឡានខ្លាញ់គោស្រុកខ្មែរអញ្ចឹងសម្រាប់ផុនភាពវិញគឺនៅថ្មីស្អាតទាំងក្នុងទាំងក្រៅម៉ាស៊ីនប្រអប់លេខដៃជើងគឺនៅខ្ចីតែម្ដងបងប្អូនបាទបើទឹកថ្នាំវិញស្រីសង់100%បងប្អូនបាទបាញ់តែបន្តិចបន្តួចលើកាងលើអីតិចតួចបងប្អូនបាទអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ប្រភេទ Porsche Macan ណាបងប្អូនដល់ចង់សំចៃពីមុនលក់តម្លៃសជាង30000ដុល្លារឥឡូវយើងដាក់លក់តែ23500តម្លៃនេះគឺអាចចរចាបានសម្រាប់បងប្អូនដែលមានទឹកប្រាក់50%បងប្អូនអាចមកមើលផ្ទាល់បាទតែចែកគ្នាបានទៀត50%តែចែកគ្នាបានហើយដកឡានយកទៅប្រើភ្លាមបានទៀតបងប្អូនបាទរំលោភមួយឃ្លាំងផ្ទាល់បាទហើយឡានមួយគ្រឿងនេះបងប្អូនមកមើលពិនភាកគេមកជុំឡានសបកកង់បងប្អូនបាទម្ចាស់មុននេះគឺគាត់ថែឡានមែនតើបាទសបកកង់ Michelin ហើយគាត់តំដូរណាថ្មី4គ្រាប់បងប្អូនសំបីតាយ៉ាន់ណាបងប្អូនបាទក៏អត់មានសឹកអរិចអរិលដាច់ទេណាបងប្អូនឡាននេះគឺយកមកគឺថ្មីតែម្ដងបងប្អូនបាទហើយពណ៌ទឹកប៊ិចស្រស់ស្អាតមែនតើបងប្អូនបាទសម្រាប់ផ្នែកខាងក្នុងរបស់គេបងប្អូននេះមើលតាមដៃទ្វារបងប្អូនបាទថ្មីបងប្អូន speaker វិញប្រើ Bose បាទហើយបើកៅអីគេអូតូសងខាងបាទអឺនេះបងប្អូននេះកៅអីគេបងបងមើលសេរីបានច្រើនណាសេរីតាំងខ្នងនេះទៅមុខទៅក្រោយជើងអីបាទសេរីបានច្រើន option មែនតើបាទអញ្ចឹងពណ៌ខៀវផ្នែកខាងក្នុងគេពណ៌សបងប្អូនបាទហើយទឹកមែជើងគឺយើង VIP ហើយមួយឈុតបាទឡាននេះគឺនៅសនំស៊ីនទាំងអស់តែម្ដងបងប្អូនបាទទាំងស្បែកពូកអីបងប្អូនម៉ាស៊ីនត្រជាក់មានខាងក្រោយដាច់បន្លែកបាទមានរីដូនេះទៀតបងបងបាទ speaker គេប្រើ Bose បាទគូតក្រោយអូតូហើយបងប្អូនមើលផ្នែកខាងក្រោយគេគឺ sexy មែនតែនហ្មងបងប្អូនបាទសម្រាប់ Porsche Macan នេះគឺខ្ញុំស្រឡាញ់ជាងគេគឺផ្នែកហ្នឹងតែម្ដងហើយនេះគេមាន sensor មកក្រោយទៀតបងប្អូនបាទកាមេរ៉ាអីគឺមានទាំងអស់បាទផ្នែកខាងក្រោយគឺគេបើកចុចនៅខាងលើហ្នឹងបងបងបាទនេះគូតក្រោយវិញធំតលាសម្រាប់បងប្អូនដែលធ្វើដំណើរទៅខេត្តអីគឺដឹងតែដាក់អីវ៉ាន់នេះគឺមួយអែមតែម្ដងហើយឡាននេះគឺ option គេគឺខ្ពស់តែមើលទៅទៀតខ្ញុំនឹង review ប្រាប់ខាងក្នុងហើយសម្រាប់សៀនលេខកូដគេបងប្អូននៅមួយជុំតែម្ដងបាទគូតក្រោយអូតូទៀតបាទថ្មីបងបងបាទទាំងសងខាងហ្មងអត់មានកន្លែងទោសឲ្យធានាជូនបងប្អូនតែម្ដងឡាននេះបាទអញ្ចឹងសម្រាប់បងប្អូនឥឡូវដែលស្រឡាញ់អាចមកមើលបានតម្លៃតុនតុនទេបងប្អូនតែ20000ដុល្លារស្ដើងទេបាទតម្លៃគឺអាចចរចាបានទៀតបងប្អូនអាចបងរំលោះក៏បានលុយសុទ្ធក៏បានទិញដាច់ក៏បានដែរបងប្អូនបាទបងប្អូនមកមើលផ្នែកនេះបាទអូគឺថ្មីហ្នឹងបងប្អូនអើយបាទអញ្ចឹងឥឡូវជាមួយខ្ញុំ review ផ្នែកខាងមុខជូនបងប្អូនមើលបន្ថែមបាទបងបងសម្រាប់ option ខាងក្នុងគេវិញគឺពិសេសតែម្ដងបងបងបាទផ្នែកខាងលើនេះគឺមានដំបូលបើកបាទអញ្ចឹងយើងបើករីដូមកអស់តែម្ដងហើយនឹងយើងកាច់លើកកញ្ចក់វាមកបាទហើយពាក់ព័ន្ធជាមួយនឹងមកផ្នែកខាងតាប់ឡូនេះវិញបងប្អូនណាតាមមើលតាមដៃទ្វារមកតាមបេតុងឯងបងបងអត់មានឃើញសឹកសំបីតាមមកបេតុងហ្មងអានេះថ្មីទាំងអស់តែម្ដងបាទអានេះបងប្អូនអីដែលពិសេសនេះគឺគេមានបូមឡើងចុះបងប្អូនបូមវិញសេរីបាន3កម្រិតបងប្អូនបាទបាន2កម្រិតបានទុនបានរឹងបាទចុចបាន3 option ណាយើងអាចសេរី sport អញ្ចឹងមកបាទគេមាន option គេ off road auto start stop បងប្អូនហើយនេះកន្លែងគេសេរីបាទម៉ាស៊ីនត្រជាក់បាទតឡើងតម្លាក់អីចឹងណាបាទហើយផ្នែកខាងនេះបតុងតាមនេះបងប្អូនគេមាន DVD បងប្អូនបាទមាន Bluetooth មាន radio អីចឹងមកបងប្អូនហើយតាមបេតុងដូចខ្ញុំនិយាយចឹងបងបងបាទមិនមែនចេះតែអួតទេណាគឺអត់មានសឹកសំបីតាមកបេតុងតែម្ដងហើយក៏យើងអត់មានបានផ្លាស់ប្ដូរបេតុងអីដែរពាក់ព័ន្ធជាមួយនឹងដៃចកោតគេបងបងនេះបាទនេះគឺយើងអាចសេរី option តាមនេះមកសេរីអឺតឡើងតម្លាក់សលេងអីផ្សេងផ្សេងចឹងមកបងបងបាទចឹងឡាននេះបងប្អូនបាទធានាថាថ្មីដាច់តែម្ដងបងប្អូនហើយកន្លែងនេះអានេះគឺគេដោតកន្ទុយប្រេងបងកន្លែងនេះប្រាំងដៃគឺចឹងមកបាទហ្នឹងហើយចឹងសម្រាប់បងបងដែលស្រឡាញ់បាទប្រភេទអឺ Porsche Macan បាទពណ៌ស្រស់ស្រស់បងប្អូនពណ៌ទឹកប៊ិចពណ៌ខៀវស្រស់បាទតម្លៃ23500បងប្អូនអាចធ្វើការបង់រំលោះផ្ទាល់ជាមួយនឹងខាងការ៉ាដោយចូលរួមត្រឹមតែ50%ទេហើយភ្លាមគឺដកឡានយកទៅប្រើភ្លាមតែម្ដងពីបងបងដែលមានព័ត៌មានអីបន្ថែមទៅចង់សាកសួរនាំបាទអាចតាក់ទងមកសួរនាំព័ត៌មានបន្ថែមបានបាទអរគុណ។